ក៏លន់ហើយខែប្រាំងរត់ចាស់បាញ់ខាំងត្រងោលតោកក៏លន់ហើយឱខែប្រាំងរត់ចាស់បាញ់ខាំងត្រងោលតោកស្កាត់ទៅជួបអូនបងកាន់ត្រឡោកគិតនឹកពីដើរឈប់ភ្លេចមេដំបូលយើណាណាណាថ្លៃណាគិតនឹកពីដើរឈប់ភ្លេចមេដំបូលអូគេនៅឈរចង្អោឯខ្ញុំក៏រៀងតូខំសម្រុកចូលអូគេនៅឈរចង្អោឯខ្ញុំក៏រៀងតូខំសម្រុកចូលប្រទីញប្រទះបាំងទេដំបូលដំពេញដំពញដំបល់វាយោយើណាណាណាថ្លៃណាដំពេញដំពញដំបល់វាយោអូពេកខ្ញុំក្បាលតំពេចចង្រៃតំពេកខ្ញុំស្មានលលាត្រោអូក្មេកខ្ញុំក្បាលតំពេចចង្រៃតំពេកខ្ញុំស្មានលលាត្រោលោកដៃចាប់បាច់ខាច់សងមកក្បាលថោកអងរេបាច់អំពិលអំពេកយើណាណាណាថ្លៃណាថោកនឹងអងរេបាច់អំពិលអំពេកថ្ងៃនេះមិនបានឲ្យជួបអូនមិនទាន់រួចខ្លួនចាំមើលឲ្យថ្ងៃស្អែកថ្ងៃនេះមិនបានឲ្យជួបអូនមិនទាន់រួចខ្លួនចាំមើលថ្ងៃស្អែកបើអើប្រកាន់រូបអូនប្រកែកអងរេដងរេយកវិញទៅអើយើណាណាណាថ្លៃណាអងរេដងរេយកវិញទៅអើអ្នកប្រពន្ធខ្ញុំការពេញច្បាប់មិនមែនលោកពុកមកឲ្យយាមផ្លូវប្រពន្ធខ្ញុំការពេញច្បាប់មិនបាច់លោកឪមកយាមផ្លូវគេមកស្មើបានក៏មកទៅអ្នកប្រយ័ត្នទល់ផ្លូវលេងឪវិញហើយយើណាណាណាថ្លៃណាប្រយ័ត្នទល់ផ្លូវលេងឪវិញហើយឯងខឹកបន្តិចមិនទួចមិនចេះខលខូចលួចអ្វីឡើយឯងខឹកបន្តិចមិនទួចមិនចេះខលខូចលួចអ្វីឡើយបើនៅអញ្ចឹងសូមដាប់អោយហើយថ្ងៃស្អែកបាយបាយលាឪប្រពន្ធយើណាណាណាថ្លៃណាថ្ងៃស្អែកបាយបាយលាឪប្រពន្ធអើយបាអើយបាអូនឯងខឹកបន្តិចមិនទួចមិនទៅលោកអីតាមប្រពន្ធមិនសូវអីប្រមាណអូចុះអើយ៉ាងម៉េចអើយថ្ងៃនេះមិនបានជួបអូនមិនទាន់រួចខ្លួនចាំមើលអត់ថ្ងៃស្អែកថ្ងៃនេះមិនបានមកជួបអូនមិនទាន់រួចខ្លួនចាំមើលថ្ងៃស្អែកបើអើប្រកាន់រូបអូនប្រកែកអង្រែដងរែកអើយកវិញទៅយើណាណាណាថ្លៃណាអង្រែដងរែកអើយកវិញទៅណែប្រពន្ធខ្ញុំការពេញច្បាប់មិនបាច់លោកពុកខំមកយាមផ្លូវណែប្រពន្ធខ្ញុំការពេញច្បាប់មិនបាច់លោកពុកខំមកយាមផ្លូវណែគេមកស្មើបានក៏មកទៅប្រយ័ត្នទល់ផ្លូវលេខអាអូវវិញហើយយើណាណាណាថ្លៃណាប្រយ័ត្នទល់ផ្លូវលេខអាអូវវិញហើយឯងផឹកបន្តិចបន្តួចមិនចេះកលខូចលួចអ្វីឡើយឯងផឹកបន្តិចមិនទួចមិនចេះកលខូចលួចអ្វីឡើយណែបើនៅអញ្ចឹងសូមតាមឲ្យហើយថ្ងៃស្អែកបាយបាយលាឪប្រពន្ធយើណាណាណាថ្លៃណាថ្ងៃស្អែកបាយបាយលាឪប្រពន្ធ